សូមជូនរឿងពាណិជ្ជបុរសទូនៃការជាប់ជំពាក់ក្នុងកាមគុណក្នុងអតីតកាលក្នុងតំបន់បណ្ណទ្វីបទ្វីបរបស់ជនអ្នកមានបាតដៃក្រហមនៅអាស្រ័យមាននគរយក្សមួយឈ្មោះសិរីសវត្ថុយក្ខិនីទាំងឡាយក្នុងនគរនោះតែងឲ្យនៅវត្ថុមានបបរនឹងបាយជាដើមដល់ពួកពាណិជ្ជដែលមានសម្ពោបែកហើយមកនៅក្នុងទីនោះទើបសួរថាអ្នកទាំងឡាយមកក្នុងទីនេះតើដោយកម្មដូចម្តេចពួកអ្នកសម្ពោឆ្លើយប្រាប់ថាសម្ពោរបស់យើងបែកធ្លាយនៅពាក់កណ្តាលសមុទ្រទើបមកដល់ទីនេះយក្ខិនីទាំងឡាយនោះពោលថាប្រប្រិយហើយអ្នកទាំងឡាយស្វាមីនៃយើងទាំងឡាយទៅជួញអស់រយៈពេល3ឆ្នាំមិនឃើញមកសោះប្រហែលជាស្លាប់បាត់អស់ហើយទីដឹងអ្នកទាំងឡាយសុទ្ធតែជានាយពាណិជ្ជយើងទាំងឡាយនឹងបានគ្នាជាគូកំសត់ទៅហើយប្រឡំនាយសំពៅទាំងនោះដោយអាការៈផ្សេងផ្សេងទើបនាំទៅកាន់នគរយក្សឯមនុស្សទាំងឡាយដែលវាចាប់បានមុនវាចង់ដោយចំណងហើយរុញមិនចូលទៅក្នុងផ្ទះសម្រាប់ធ្វើការនឹងយកមនុស្សដែលចាប់បានក្រោយធ្វើជាស្វាមីទៀតបើចាប់មនុស្សទាំងឡាយមិនបាននៅក្នុងលំនៅវាវាត្រាច់ទៅក្នុងឆ្នេរសមុទ្រគឺខាងនាយនគរឈ្មោះកល្យាណីខាងអាយទ្វីបរបស់នាងសេចក្តីដែលបានបរិយាយមកនៅក្នុងខាងលើទាំងប៉ុន្មាននេះជាប្រវេណីរបស់យក្ខិនីទាំងឡាយនោះថ្ងៃមួយមានពាណិជ្ជ500នាក់បែកសម្ពោនៅត្រង់ទីជិតនគរយក្ខិនីទាំងឡាយនោះយក្ខិនីទាំងឡាយនោះក៏ប្រឡំលបួងលួងលោមនាយពាណិជ្ជទាំងឡាយនោះតាមរបៀបអ្នកលំបត់ហើយនាំមកនគររបស់ខ្លួនទើបចងមនុស្សដែលចាប់បានមុននោះរុញមកចូលទៅក្នុងផ្ទះសម្រាប់ធ្វើការយក្ខិនីច្បងយកនាយពាណិជ្ជជាច្បងធ្វើប្តីឯយក្ខិនីដទៃទៀតក៏យកនាយពាណិជ្ជជាលំដាប់ធ្វើជាប្តីដែរលុះនាយពាណិជ្ជទាំងនោះចុះសុបកាន់និន្ទ្រារាត្រីកាលវាក៏ក្រោកសន្សឹមសន្សឹមទៅស៊ីមនុស្សនៅក្នុងផ្ទះសម្រាប់ធ្វើការហើយត្រឡប់មកវិញពាណិជ្ជចម្បងបានខ្លំមើលដឹងថាប្រពន្ធជាយក្ខិនីទើបប្រាប់សេចក្តីនេះដល់នាយពាណិជ្ជទាំងអស់ហើយបបួលថាមកយើងនាំគ្នារត់បណ្ដាពាណិជ្ជទាំង500នាក់នោះពាណិជ្ជ550នាក់ពោលតបថាទេយើងមិនអាចរត់ចោលស្ត្រីទាំងនោះទេដែលសំភ័សទន់ភ្លន់ត្រជាក់ដល់ចិត្តខ្លាំងយើងបានឡើយណហើយអញ្ជើញទៅចុះពួកយើងមិនបានទៅទេពាណិជ្ជចម្បងក៏នាំពាណិជ្ជ250នាក់ដែលធ្វើតាមពាក្យរបស់ខ្លួនរត់ទៅអើគ្រានោះព្រះពោធិសត្វរបស់យើងទ្រង់សោយព្រះជាតិជាស្ដេចសេះឈ្មោះវលីហកៈមានសារពាងកាយសត្រសុខមានឫទ្ធិអស្ចារ្យអាចហោះហើរដើរលើអាកាសវិហារបានតាមចិត្តចង់ក៏ហោះមកអំពីព្រៃហេមពាន្តមកកាន់តាមពាក្យបណ្ណទ្វីបទំពាស៊ីនៅស្រូវសាលីដែលដុះឯងកាត់ឯងហើយហោះត្រឡប់ទៅវិញបានឃើញពាណិជ្ជទាំងនោះក៏ស្រែកសួរដោយសេចក្តីករុណាអស់វីរៈ3ដងថាមានអ្នកណាចង់ទៅកាន់ជនបទដែរឬទេពាណិជ្ជទាំងនោះឮនៅសម្រែកស្ដេចសេះក៏ផ្គងអញ្ជលីពោលថាយើងទាំងឡាយចង់ទៅស្ដេចសេះក៏បន្ទាបខ្នងមកហើយពោលថាបើដូច្នេះចូលអ្នកឡើងជិះលើខ្នងខ្ញុំមកចុះលំដាប់នោះពាណិជ្ជមួយពួកក៏ឡើងជិះលើខ្នងមួយពួកទៀតក៏កាន់នៅកន្ទុយមួយពួកទៀតក៏ឈរតង់ផ្គងអញ្ជលីមួយពួកទៀតឈរផ្គងអញ្ជលី
ដោយហើយទៅស្ដេចសេះអាចនាំនៅពីនិចដែលឈរគង់អង្គលីដោយអានុភាពរបស់ខ្លួនទៅកាន់លំនៅរៀងរៀងខ្លួនបានទើបហោះត្រឡប់ទៅកាន់លំនៅឋានខ្លួនវិញឯពីនិច250នាក់ដែលជាប់ចិត្តស្រឡាញ់នៅក្នុងរូបក្លិនរសនិងសម្ផស្សដ៏ទន់ភ្លន់ត្រជាក់របស់យក្ខិនីទាំងឡាយនោះក៏បានជាចំណីរបស់យក្ខិនីទាំងនោះអស់ទៅរឿងនេះចប់តែប៉ុណ្ណេះសូមអនុមោទនាសូមជូនរឿងពីរៀនអស័យចិត្តិបុត្រអានសង្ឃទានរបស់បុគ្គលអ្នកមានសទ្ធាមុតមមការកន្លងទៅហើយព្រះពោធិសត្វទ្រង់សោយព្រះជាតិជាកូនសទ្ធិនៅក្នុងនគរពីរៀនអស័យលុះអត់អំពីបិតាទូមរណកាលទៅព្រះបាទព្រហ្មទត្តបានតែងតាំងព្រះពោធិសត្វជាសទ្ធិនៅក្នុងនគរពីរៀនអស័យគ្រប់គ្រងសម្បត្តិជំនួសបិតាព្រះពោធិសត្វជាបុគ្គលមានសទ្ធាមុតមមជឿកម្មផលច្បាស់លាស់បានចំណាយទ្រព្យធ្វើសាលាទៀន6កន្លែងហើយតែងបរិច្ចាគទៀនរសាអពោសត្វសិលជនិតពំដែខានវេលាថ្ងៃមួយព្រះពោធិសត្វរៀបបរិភោគអាហារពេលព្រឹកស្រាប់តែមានព្រះបច្ចេកពុទ្ធមួយព្រះអង្គទើបនឹងចេញពីនិរោធសមាបត្តិអស់មកឆោទៀបទ្វារផ្ទះព្រះពោធិសត្វក៏លេងទៅឃើញទើបប្រើបរោះម្នាក់ឲ្យទៅយកបាតពីលោកមកដាក់ចង្ហាន់គ្រានោះមេរាធិរាជមកនិមិត្តធ្វើជារំដៅរងើកភ្លើងប្រហមរំទាលច្រាឆោតដូចជាអវជ័យមហានរុកបរោះនោះទៅយកបាតឃើញភ្លើងនោះហើយក៏ភិតភ័យណាស់ត្រឡប់មកជម្រាបព្រះពោធិសត្វវិញព្រះពោធិសត្វបានយល់ច្បាស់ថាមាននៅស្ថានវសវតីមកធ្វើឲ្យអន្តរាយប្រជជនព្រះបតិកពុទ្ធផងហើយទើបយកភីកដាក់ចង្ហាន់ពេញចេញអំពីផ្ទះទៅឈរក្បែររំដៅរងើកភ្លើងហើយទូលព្រះបតិកពុទ្ធថាកាមង្តតាមិនិរយ៉ាងឧទ្ធាងបាតូអវង្សិរោនាណរិយ៉ាងករេសាមិហន្តៈបណ្ដាំងបដិតហេប្រែជាសេចក្តីថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនបើទុកណាជាខ្ញុំធ្លាក់ដាំក្បាលចុះក្នុងរណ្ដៅរងើកភ្លើងដូចជានរកនេះក៏ខ្ញុំមិនថយក្រោយវិញដែរសូមព្រះករុណាម្ចាស់ទទួលយកនៅចង្ហាន់នេះចុះព្រះពោធិសត្វនិយាយទូលព្រះថេរៈដូច្នេះហើយក៏លោតចុះទៅក្នុងរណ្ដៅរងើកភ្លើងស្រាប់តែមានផ្កាឈូកផុសត្រលជើងយ៉ាងអស្ចារ្យព្រះពោធិសត្វបានយកចង្ហាន់ទៅដាក់បាតប្រគេនព្រះបតិកពុទ្ធដោយសេរីសួស្តីឯមីឃើញផ្លែកអស្ចារ្យដូច្នោះហើយក៏ភ័យតក់ស្លុតវិនិច្ឆ័យបាត់អំពីទីនោះទៅសូមជូនរឿងឧបាសកសានមេបុណ្យសាធារណៈទានចាត់ជាមេបុណ្យយ៉ាងឆ្នើមក្នុងលោកក្នុងក្រុងសាវត្ថីមានឧបាសកម្នាក់បានធ្វើផ្លូវឲ្យរៀបស្មើរើសបន្លាកាប់ឆ្កាកំពូតឈើតូចតាចក្នុងផ្លូវសម្រាប់ឲ្យភិក្ខុនៅក្នុងព្រៃមកបិណ្ឌបាតនៅក្នុងស្រុកបានស្រួលចងស្ពានលើប្រឡាយនៅក្នុងពេលមានទឹកដាំឈើយកម្លប់នៅក្នុងទីវាលស្រឡះបាដីស្អិតចេញពីស្រែធ្វើឲ្យបានធំនិងជ្រៅរៀបចំកំពង់ទឹកឲ្យបានស្រួលបួលល្អនិងឲ្យមានទានតាមសមគួរដល់សម្បត្តិរបស់ខ្លួនព្រមទាំងបានរក្សាសីលដោយត្រឹមត្រូវចំណេរជ័យការខាងក្រោយមកឧបាសកនោះក៏បានស្លាប់ទៅបានប្រកាសនៅក្នុងវិមានមាសកម្ពស់12យោជន៍នាឋានតាវតឹងទេវលោកថ្ងៃក្រោយព្រះមហាមុគលានមានរិទ្ធច្រើន
បានថ្វាយបង្គំលាព្រះបរមសាស្តាជាម្ចាស់ដើម្បីទៅកាន់តាវតឹងទេវលោកប្រយោជន៍នឹងពិនិត្យហេតុការណ៍នៅក្នុងទីឋាននោះលុះទៅដល់មុខប្រាសាទទេវបុត្រនោះក៏ចុះមកថ្វាយបង្គំលោកសួរដោយបាត់ប្រាថ្នាទាំងឡាយថាវិមាននេះជាវិមានសសរជាវិការៈនៃកែវមណីខ្ពស់ឡើងទៅលើ12យោជន៍ដោយជុំវិញកោដាគារដ៏ធំទូលាយទាំង700មានសសរជាវិការៈនៃកែវពិទូក្រៅដោយបន្ទះដារុងរឿងប្រពៃអ្នកនៅផឹកនឹងទំពាស៊ីក្នុងវិមាននេះទាំងពុំទាំងឡាយដ៏ជាទឹកមានសម្លេងពីរោះលាន់ឮឯងកាមគុណដ៏ជាទឹកទាំង5ក៏មាននៅក្នុងទីនេះមាននារីទាំងឡាយប្រដាប់ដោយគ្រឿងអំពោផោះស្ដាលង្ការជាវិការៈនៃមាសក៏មានរំពណ៌សម្បុរអ្នករុងរឿងយ៉ាងនេះសម្រាប់ដោយអានិសង្សដូចម្ដេចផលសុចរិតដែលសម្រាប់ដល់អ្នកនៅក្នុងវិមាននេះតើបានដោយអានិសង្សដូចម្ដេចទាំងភូកៈទាំងឡាយជាទីពេញចិត្តក៏កើតឡើងប្រកបមនាលទេវបុត្រអាត្មាសួរអ្នកអ្នកមានអានុភាពច្រើនកាលអ្នកកើតជាមនុស្សបានធ្វើបុណ្យដូចម្ដេចអ្នកមានអានុភាពដ៏រុងរឿងយ៉ាងនេះដោយបុណ្យដូចម្ដេចពណ៌សម្បុរអ្នកក៏ផ្សាយទៅគ្រប់ទិសទេវបុត្រទូលថាការខ្ញុំកើតជាមនុស្សបានជម្រះផ្លូវក្នុងព្រៃផងបានដាំដើមឈើធ្វើជាសួនច្បារផងមានចិត្តស្រឡាញ់អ្នកមានសិលផងមានចិត្តជ្រះថ្លាឲ្យបាយទឹកដោយគោរពនឹងគូពីផងខ្ញុំមានពណ៌សម្បុររុងរឿងមានផលសុចរិតសម្រាប់នៅក្នុងវិមាននេះនឹងភោគៈទាំងឡាយជាទីពេញចិត្តកាត់ឡើងប្រកបដោយផលបុណ្យនោះឯងខ្ញុំមានអានុភាពរុងរឿងមានពណ៌សម្បុរផ្សាយទៅសពទិសដោយផលបុណ្យនេះឯងការដាំដើមឈើសួនច្បារជីកស្រះអណ្ដូងសង់ស្ពានថ្នល់ជាដើមដាក់ទានជាសាធារណៈឈ្មោះថាបានកសាងនីបុណ្យសម្រាប់បន្តជីវភាពទៅបរលោកព្រោះថាសាធារណៈទានដែលបានចាត់ចែងធ្វើឡើងនោះបើមានអ្នកណាមួយចូលទៅប្រើប្រាស់ការនោះយកក្តីថ្ងៃក្តីអ្នកម្ចាស់តែងតែបានទទួលអានិសង្សតាមលំដាប់វិរៈនៃអ្នកចូលទៅប្រើប្រាស់នោះដែរហេតុដូច្នេះបានឲ្យឈ្មោះថាមេបុណ្យសូមជូនរឿងនាងចូលៈសុផតិយពិធីអពាហ៍ពិពាហ៍របស់ពុទ្ធបរិស័ទក្នុងសម័យពុទ្ធកាលកាលព្រះបរមគ្រូគង់នៅក្នុងវត្តជាតពុនទ្រង់សម្ដែងធម៌ប្រពន្ធនឹងនាងចូលៈសុផតិយជាធីតារបស់អនាថបណ្ឌកសិទ្ធិមានសេចក្តីដំណាលថាសិទ្ធិបុត្រឈ្មោះឧកៈនៅឧកៈនគរជាមិត្តសម្លាញ់នឹងអនាថបណ្ឌិតតាំងតែពីក្មេងមកម្ល៉េះជនទាំងពីរអ្នកនោះកាលនៅរៀនមុនក្នុងសំណាក់អាចារ្យជាមួយគ្នាបានផ្ដាច់ញាគ្នាទៅវិញទៅមកថាកាលណាយើងទាំងអស់គ្នាមានគូស្រកររៀងៗខ្លួនទៅមានកូនប្រុសស្រីយើងនឹងចង់បន្លងជាមួយគ្នាជនទាំងពីរអ្នកនោះបានផ្ដាច់ញាគ្នារួចហើយសុំលាអាចារ្យត្រឡប់ទៅស្រុកវិញលុះជនទាំងពីរអ្នកនោះមានវ័យពេញបរិបូរបានឡើងជាសិទ្ធិទាំងពីរអ្នកនៅក្នុងនគររៀងៗខ្លួនសម័យថ្ងៃមួយអគ្គសិទ្ធិបញ្ជូនពួកនាយពាណិជ្ជព្រមទាំងទ្រព្យដាក់ពេញរទេះទាំង500ទៅកាន់នគរសាវត្ថីអនាថបណ្ឌិតហៅនាងចូឡសុផតិជាកូនក្រមុំរបស់ខ្លួនមកប្រាប់ថាមនាលកូនស្រីបិតាក្មេកកូនឈ្មោះអគ្គសិទ្ធិបានមកដល់ហើយកិច្ចការដែលនាងត្រូវទទួលចាត់ចែងចំពោះបិតាកូនជាអាការៈរបស់កូនឯងហើយនាងក៏ទទួលគោរពប្រតិបត្តិតាមពាក្យបិតាតាំងពីថ្ងៃដែលអគ្គសិទ្ធិមកដល់នាងចាត់ចែងភោជនាហារដោយដៃខ្លួនឯងតាក់តែងគ្រឿងអលង្ការបូជាមានផ្កាកម្រងនិងគ្រឿងក្រអូបជាដើមអញ្ជើញលោកសិទ្ធិឲ្យមុតទឹកមុនពេលបរិភោគបាយ
លុះគាត់បរិភោគរួចហើយនាងធ្វើកិច្ចវត្តគ្រប់យ៉ាងទៀតលោកឧបសិទ្ធិពិនិត្យឃើញចរិយាសម្បត្តិរបស់នាងចូលៈសុផទាមានសេចក្តីពេញចិត្តថ្ងៃមួយអង្គុយនិយាយសំណេះសំណាលគ្នាលេងជាមួយនឹងអនាថបណ្ឌិតសិទ្ធិហើយញ៉ាំងអនាថបណ្ឌិតឲ្យរលឹកឃើញពាក្យបដិញ្ញានឹងគ្នាកាលនៅពីក្មេងទើបនិយាយដណ្ដឹងនាងចូលៈសុផទាឲ្យកូនប្រុសរបស់ខ្លួនចំណែកឧបសិទ្ធិជាមនុស្សមិច្ឆាទិដ្ឋិព្រោះហេតុនោះហើយបានជាអនាថបណ្ឌិតត្រូវនាំយករឿងនោះទៅទូលព្រះសាស្តាឲ្យបានជ្រាបព្រះអង្គទ្រង់ឃើញឧបនិស្ស័យនៃឧបសិទ្ធិទើបទ្រង់អនុញ្ញាតឲ្យគាត់មកប្រឹក្សាជាមួយនឹងភរិយាក៏ស្រុះស្រួលមួយមន្តិព្រមឲ្យតាមពាក្យស្ដីដណ្ដឹងរបស់ឧបសិទ្ធិទើបកំណត់ថ្ងៃរៀបអាពាហ៍ពិពាហ៍ការចាត់ចែងរៀបចំគ្រឿងសក្ការៈយ៉ាងឧឡារិកនៅក្នុងពិធីអាពាហ៍ពិពាហ៍នោះដោយជាឋានញ្ញេយសិទ្ធិឲ្យនាងវិសាខាជាធីតារបស់ខ្លួនទៅបុត្រនៃមគិរៈសិទ្ធិឈ្មោះពុណ្ណវត្តកុមារដែរលុះចប់កិច្ចមង្គលការហើយអនាថបណ្ឌិតសិទ្ធិបានហៅនាងចូលៈសុភទាមកទូមានឲ្យឱវាទ10យ៉ាងដូចជាឋានញ្ញេយសិទ្ធិឲ្យឱវាទដល់នាងវិសាខាដែរលុះឲ្យឱវាទហើយបានឲ្យក្ដុំ28អ្នកជាអ្នកធានាទៅជាមួយផងប្រាប់ថាបើទោះមានឡើងដល់ធីតារបស់យើងអ្នកទាំងអស់គ្នាត្រូវកាត់សេចក្តីឲ្យជ្រះស្អាតត្រឹមត្រូវផងក្នុងថ្ងៃដែលបញ្ជូននាងសុភទាទៅកាន់តំណាក់អោក្មេកអនាថបណ្ឌិតសិទ្ធិបានថ្វាយមហាទានដល់ព្រះភិក្ខុសង្ឃមានព្រះពុទ្ធជាប្រធានរួចទើបបញ្ជូនទៅពួកមហាជនព្រមទាំងឪពុកក្មេកបានទៅទទួលក្នុងពេលដែលនាងទៅដល់ឧបកនគរតាមលំដាប់នាងអង្គុយលើរថបង្ហាញខ្លួនដល់អ្នកនគរឲ្យបានឃើញច្បាស់ដូចជានាងវិសាខាដែរទើបចូលទៅក្នុងនគរទទួលយកគ្រឿងបណ្ណាការដែលពួកអ្នកនគរផ្ញើទៅជូនហើយបានផ្ញើគ្រឿងបណ្ណាការផ្សេងៗទៅជូនដល់ជនទំនោះវិញតាមសមគួរហើយបានធ្វើឲ្យពួកអ្នកនគរមានសេចក្តីសាមគ្គីរាប់អានគ្នាដោយសារគុណរបស់នាងចំណែកឪពុកក្មេកក្នុងថ្ងៃរៀបមង្គលការបាននិមន្តពួកអាចារ្យជាច្រើនហើយបង្កប់ពូនប្រសាឲ្យទៅថ្វាយបង្គំពួកសមណៈរបស់គាត់នាងមានសេចក្តីអៀនខ្មាស់មិនព្រមចេញទៅថ្វាយបង្គំពួកសមណៈអាក្រាតទាំងនោះទេបិតាក្មេកប្រើនាងញយញយនាងប្រកែកគាត់ខឹងឲ្យដេញនាងចុះចេញពីផ្ទះនាងជម្រាបថាលោកឪពុកមិនអាចនឹងចាប់កំហុសខ្ញុំដោយគ្មានហេតុទេហើយនាងជម្រាបពួកកដំពីមកប្រាប់រឿងហេតុនោះពួកកដំពីដឹងថានាងគ្មានកំហុសបាននិយាយសម្រុះសម្រួលឲ្យជានានឹងគ្នាវិញឧបសិទ្ធិនិយាយប្រាប់ប្រពន្ធថានាងសុភទានេះវាមិនផ្ទៃបង្គំសមណៈយើងដោយសារវាគិតថាព្រះសមណៈរបស់យើងគ្មានសេចក្តីអៀនខ្មាស់សោះប្រពន្ធនិយាយថាចុះសមណៈរបស់វាមានគុណវិសេសដូចម្តេចទៅបានពីវាសរសើរខ្លាំងម្ល៉េះទើបគាត់ហៅនាងសុភទាមកសួរថាពួកសមណៈរបស់នាងមានគុណវិសេសដូចម្តេចខ្លះបានពីនាងសរសើរអីខ្លាំងម្ល៉េះពួកសមណៈរបស់នាងមានសិលដូចម្តេចមានសមាចារដូចម្តេចជួយនាងប្រាប់ជូនឲ្យបានដឹងផងមើលលំដាប់នោះនាងសុភទាសរសើរអំពីគុណប្រពន្ធផងអំពីគុណនៃសាវកប្រពុតផងឲ្យម្ដាយក្មេកព្រមទាំងឪពុកក្មេកស្ដាប់ដូចតទៅនេះព្រះសមណៈទាំងឡាយណាមានអន្ទ្រីស្ងប់មានចិត្តស្ងប់ដំណើរនឹងជំហររបស់ព្រះសមណៈទាំងនោះស្ងប់មានចក្ខុសំយងចុះមានការពោលតាមប្រមាណព្រះសមណៈទាំងឡាយប្រកបដូចជានោះជាព្រះសមណៈរបស់ខ្ញុំព្រះសមណៈទាំងនោះមានកាយកម្មស្អាតមានវចីកម្មមិនប្រកល្អទាំងមនោកម្មស្អាតពិសេសជាព្រះសមណៈរបស់ខ្ញុំព្រះសមណៈទាំងឡាយណាមានពលិដូចជាសាំងនិងកែវមុតដាដែលមានមន្ទិលទៅប្រះហើយស្អាតទាំងខាងក្នុងទាំងខាងក្រៅ
ពេញបរិបូរដោយធម៌ស្អាតព្រះសមណៈទាំងនោះជាព្រះសមណៈរបស់ខ្ញុំសត្វលោកមានចិត្តពុះព្រោះលៀបមានចិត្តទ្រុងចុះព្រោះមិនមានលៀបព្រះសមណៈរបស់ខ្ញុំលោកមានចិត្តតាំងនៅក្នុងទីតែមួយសត្វលោកមានចិត្តពុះព្រោះជោគមានចិត្តទ្រុងចុះព្រោះមិនមានជោគព្រះសមណៈរបស់ខ្ញុំលោកមានចិត្តតាំងនៅក្នុងទីតែមួយសត្វលោកមានចិត្តពុះព្រោះសេចក្តីសរសើរមានការទ្រុងចុះព្រោះការថ្មិះតេះដៀលព្រះសមណៈរបស់ខ្ញុំលោកមានចិត្តស្មើក្នុងការសរសើរនិងការនិន្ទាសត្វលោកមានចិត្តពុះព្រោះបានសុខមានចិត្តទ្រុងចុះព្រោះមានទុក្ខព្រះសមណៈរបស់ខ្ញុំលោកមានចិត្តកម្រើកក្នុងសេចក្តីសុខនិងទុក្ខនេះលោកចប់ការសរសើរទាំងនេះឪពុកនិងម្ដាយក្មេកមានចិត្តត្រេកអរគ្រប់គ្នាលំដាប់នោះឪពុកក្មេកសួរថាតើនាងអាចឲ្យយើងឃើញព្រះសមណៈរបស់នាងបានទេឬនាងជម្រាបថាខ្ញុំអាចឲ្យលោកឪពុកឃើញបានបើដូច្នោះចូលនាងធ្វើឲ្យយើងឃើញមើលនាងនិយាយថាប្រពៃឲ្យលោកឪពុកទើបឡើងទៅលើប្រាសាទខាងលើបែរមុខឆ្ពោះទៅរកវត្តជេតពនលើកដៃថ្វាយបង្គំដោយបញ្ចបដិស្ថានពិចារណាព្រះពុទ្ធគុណបូជាគ្រឿងក្រអូបគ្រឿងអបផ្កានិងធូបអតិថានថាសូមនិមន្តព្រះភិក្ខុសង្ឃព្រមទាំងព្រះពុទ្ធដើម្បីឆាននៅក្នុងថ្ងៃស្អែកសូមព្រះសាស្តាទ្រង់ជ្រាបនូវការនិមន្តរបស់ខ្ញុំព្រះអង្គដោយសញ្ញានេះហើយក៏បោះបាច់កាមលិសទាំង8ទៅលើអាកាសបាច់ការទំនុះបានទៅប្រដិស្ថានដូចជាពីដានការកំរងខាងលើព្រះសាស្តាដែលកំពុងសម្ដែងធម៌ទេសនាចំកណ្ដាលបរិស័ទទាំង4ពួកខណៈនោះអនាថបណ្ឌិតស្ដាប់ធម្មកថាហើយនិមន្តព្រះសង្ឃឆាន់នៅក្នុងថ្ងៃព្រឹកឡើងព្រះសាស្តាទ្រង់ត្រាស់ថាមនាលកហបតីតថាគតបានទទួលនិមន្តគេរួចទៅហើយកហបតីទូលថាបបិទ្ធព្រះអង្គដោយចម្រើនបុគ្គលដែលមកដល់មុនខ្ញុំព្រះអង្គមិនមានទេតើព្រះអង្គទទួលនិមន្តរបស់អ្នកណាមនាលកហបតីតថាគតទទួលនិមន្តរបស់នាងចូឡសុផតិបបិទ្ធព្រះអង្គដោយចម្រើនក្រៃនាងសុផតិនៅឆ្ងាយពីទីនេះចំនួន120យោជន៍ឬព្រះអង្គត្រាស់ថាមែនហើយកហបតីតែថាសពរោះទុកជានៅឆ្ងាយយ៉ាងណាក៏ដោយតែងតែប្រកបដោយជានៅនឹងមុខដែរហើយទ្រង់សម្ដែងគាថានេះថាសពរោះទាំងឡាយទុកជានៅឆ្ងាយក៏ដោយរមែងប្រកបដោយជាភ្នំហមពៀនសពរោះទាំងឡាយរមែងមិនប្រកបក្នុងទីនេះដូចជាសដែលគេបាញ់នៅក្នុងវេលាយប់ដូច្នោះដែរចំណែកខាងសកទេវរាជទ្រង់ជ្រាបថាព្រះសាស្តាទ្រង់ទទួលនិមន្តរបស់នាងសុពតិដូច្នោះទើបប្រើវិសកម្មទេវបុត្រឲ្យទៅនិមិត្តផ្ទះមានកំពូលកោដា500ខ្នងដើម្បីព្រះសាស្តាព្រមទាំងភិក្ខុសង្ឃនិមន្តទៅឧបនគរនៅក្នុងថ្ងៃស្អែកនេះលុះព្រឹកឡើងវិសកម្មទេវបុត្រនិមិត្តផ្ទះទាំងនោះហើយត្រាច់ព្រះសាស្តាទ្រង់ជ្រើសរើសនាំប្រខៃណាស្រោបសុទ្ធតែជាសុខវិបស្សកៈ500អង្គយាងទៅគង់នៅក្នុងផ្ទះទាំងនោះចំណែកឧបកសិទ្ធិព្រមទាំងបរិវារបានឈរចាំមើលព្រះអង្គយាងមកតាមពាក្យដែលនាងសុពតិប្រាប់ក៏បានឃើញព្រះសាស្តាយាងមកប្រកបដោយសរីរៈសម្បត្តិដ៏មហោសចារ្យមានចិត្តជ្រះថ្លាថ្វាយបង្គំបូជាគ្រឿងសក្ការៈថ្វាយមហាទានអស់7ថ្ងៃឯព្រះសាស្តាទ្រង់កំណត់នូវសេចក្តីសប្បាយរីករាយរបស់ឧបកសិទ្ធិហើយទើបទ្រង់សម្ដែងធម៌សត្វ 84,000 មានឧបកសិទ្ធិជាដើមបានសម្រេចគុណធម៌ផ្សេងផ្សេងគ្នាព្រះអង្គទ្រង់ថត់ទុកព្រះអនុរុទ្ធទេឲ្យនៅកន្លែងនោះដើម្បីអនុគ្រោះដល់នាងសុវតិហើយព្រះអង្គទ្រង់នាំប្រខ័យណាស្រប់ដតេជិតយាងត្រឡប់ទៅក្រុងសាវត្ថីវិញតាំងពីពេលនោះមកពួកអ្នកឧបកនគរមានសទ្ធាជ្រះថ្លាក្នុងព្រះពុទ្ធសាសនា
បានរីកចម្រើនពេញនគរទាំងសូមជូនរឿងមល្លិកាទេវីព្រះសម្ពុទ្ធជាមហន្តាកុលភេទរបស់ទាយកទាយិកាចំនួនពុទ្ធកាលនៅក្នុងក្រុងសាវត្ថីមានស្ត្រីមួយរូបអាយុ16ឆ្នាំមានរូបល្អល្អះជាធីតានៃនាងមាលិកាពេលមួយនាងធីតានោះបានយកនំដាក់នៅក្នុងកញ្ច្រែងសម្រាប់ដាក់ផ្កាហើយដើរទៅកាន់សួនច្បារបានជួបនឹងព្រះបរមសាស្តាព្រមទាំងភិក្ខុសង្ឃជាបរិវារកំពុងនិមន្តទៅកាន់ក្រុងដើម្បីបិណ្ឌបាតនាងមានចិត្តក្រេកអរណាស់បានយកនំទៅដាក់បាត្រព្រះអង្គហើយថ្វាយបង្គំដោយសេចក្តីជ្រះថ្លាពន់ពេកទើបថយមកឈរនៅក្នុងទីដ៏សមគួរព្រះបរមសាស្តាទ្រង់រមើលមើលនាងដោយប្រភ័ក្រញញឹមទើបព្រះអានន្ទប្រាប់បង្គំទូលសួរនៅហេតុដែលព្រះអង្គទ្រង់ញញឹមនោះព្រះអង្គតបថាមនាលអានន្ទនាងកញ្ញានេះនឹងបានជាអគ្គមហេសីនៃព្រះចៅបសេនតិកោសលនៅក្នុងថ្ងៃនេះឯងដោយអំណាចផលទានដែលនាងបានប្រគេននំនេះដល់ទថាគតនេះហើយទ្រង់យាងជៀសចេញទៅជួនជាថ្ងៃនោះព្រះបាទតសេនតិកោសលទ្រង់ចេញច្បាំងតគ្នានឹងព្រះបាទអាជាសត្រូវជាព្រះភិក្ខុនីហើយទ័ពព្រះអង្គបរាជ័យរត់ចេញមកឯព្រះអង្គទ្រង់ប្រថាប់លើព្រះទីនាំងអាជានីបោះចេញអំពីទីនោះដែរទ្រង់ព្រះសម្ដាប់សំឡេងច្រៀងរបស់នាងកញ្ញាដែលបេះផ្កាបណ្ដើរច្រៀងបណ្ដើរក៏មានប្រតិប្រតិព័ទ្ធស្នេហាពេលទ្រង់យាងចូលទៅក្នុងឧទ្យានបានជ្រាបថានាងមិនទាន់មានប្តីទ្រង់ក៏បង្គាប់ឲ្យនាងឡើងជិះលើខ្នងសេះអាជានីមានពលនិកាយចោមរុំជាបរិវារហែហោមចូលទៅកាន់ព្រះនគរហើយទ្រង់បញ្ជូននាងឲ្យទៅកាន់ផ្ទះវិញពេលសាយ័នហសម័យទ្រង់ចាត់អ្នកមុខអ្នកការឲ្យហែហោមយកនាងពីត្រកូលនោះមកវិញដោយគ្រឿងអលង្ការដ៏ស្រស់ស្អាតរុងរឿងទើបអភិសេកលើគំនរកែវតែងតាំងជាអគ្គមហេសីច្បងបណ្ដាច់គេនៅក្នុងនគរឯព្រះអគ្គមហេសីថ្មីអង្គនេះជាទីគាប់ប្រតិនៃព្រះរាជាជាពុនពេកលើស្រីស្នំស្រឹងគាទាំងអស់និងជាស្រីស្និទ្ធស្នាលនឹងប្ររតនត្រៃជ្រះថ្លាជឿជាក់ក្នុងចិត្តមាននាមប្រកាសថាមល្លិកាទេវីរឿងនេះចប់តែប៉ុណ្ណេះសូមអនុមោទនាសូមជូនរឿងតរម្ភិយៈអាចារ្យអ្នកនិយាយកុហកមិនដែលឆ្លងចាក់នរកបានទីការកន្លងទៅហើយមានអាចារ្យម្នាក់ឈ្មោះតរម្ភិយៈនៅអាស្រ័យនៅក្នុងស្រុកឈ្មោះតរម្ភិយៈបតនៈក្បែរមាត់សមុទ្រអាចារ្យនោះមានស្ដេចនាគឈ្មោះបណ្ឌរៈមួយស្ដេចព្រុតមួយតែងមកបម្រើជារៀងរាល់ថ្ងៃថ្ងៃមួយស្ដេចព្រុតបានបម្រើមុនហើយគូលប្រាប់អាចារ្យថាក្រុមញាតិខ្ញុំប្រកករណាដែលបានចាប់នាគស៊ីហើយវិនិច្ឆ័យប្រាណអស់ជាច្រើនរូបខ្ញុំមិនដឹងលំនាំដែលចាប់នាគបានសោះបបិទ្ធលោកម្ចាស់ឮថានាគទាំងឡាយសុទ្ធតែមានអាការៈលាក់បំបាំងឬបើមានពិតសូមលោកម្ចាស់ប្រាប់ដល់ខ្ញុំកុំខានលុះពោលយ៉ាងនេះហើយក៏ជៀសចេញទៅអាចារ្យទទួលព្រមហើយក៏ទៅទូជសួរនាគរាជអស់2ថ្ងៃក៏នាគរាជមិនប្រាប់សោះលុះដល់ថ្ងៃទី3ដោយការអង្វរករបស់អាចារ្យថាអាត្មាមិនប្រាប់អ្នកណាទេឲ្យតែអ្នកប្រាប់មកចុះគឺគ្រាន់តែចង់ដឹងប៉ុណ្ណេះនាគរាជពោលបដិញ្ញាថាសូមលោកម្ចាស់កុំប្រាប់គេឲ្យសោះ
ទើបនិយាយអាកំបាំងរបស់ខ្លួនដល់អាចារ្យព្រុសិលពលពាកកុហកនោះថាបបពិតលោកម្ចាស់ពួកយើងសុទ្ធសឹងតែលេបនោដុំថ្មធំធំយកទម្ងន់ហើយដេកសន្ធឹងហាមាត់បញ្ចេញថ្មិញប្រាថ្នានឹងស៊ីគ្រុឌទាំងឡាយនោះនៅក្នុងពេលដែលវាមកគ្រុឌទាំងឡាយមកចាប់ឆក់ក្បាលយើងក៏ធ្លាក់ចុះទៅក្នុងទឹកទៅពីនេះច្រើនដោយហេតុនេះឯងទើបគ្រុឌទាំងឡាយប្រាថ្នាចង់ចាប់ពួកយើងក៏បីលើកទៅទុយឡើងលើសំចុងក្បាលចុះក្រោមហើយរលាក់ដុំថ្មចេញអំពីមាត់ទើបចាប់បានអាកំបាំងរបស់ខ្លួនបុគ្គលមិនគួរប្រាប់ដល់អ្នកដទៃក្រៅពីមាតាបិតាឡើយគ្រាន់តែមានរីកចេញផុតទៅស្ដេចព្រុតមកដល់ភ្លាមទើបអាចារ្យរៀបរាប់ប្រាប់តាំងពីដើមរហូតដល់ចប់ស្ដេចព្រុតឮពាក្យនោះហើយក៏ទៅចាប់នាគរីកនៅក្នុងថ្ងៃនោះឯងចាប់កន្ទុយលើកឡើងលើសំចុងក្បាលចុះក្រោមរលាក់ដុំថ្មចេញពីមាត់ហើយស្ទុះហោះទៅលើអាកាសនាភិឡ័យនាគរីកក៏យំរៀបរាប់ថាអញសំចុងក្បាលចុះក្រោមនេះព្រោះតែមិនរសារអាកំបាំងរបស់ខ្លួនអបុគ្គលទ្រុសិលម្ដេចក៏អ្នកនិយាយកុហកហើយនាំយកសេចក្តីទុកមកឲ្យខ្ញុំនឹងញាតិមិត្តស្ដេចព្រុតពូលពាកតេះដៀស្ដេចនេះនោះថាក្រែងអ្នកប្រាប់អាកំបាំងរបស់ខ្លួនដល់អាចារ្យម្ដេចក៏ឥឡូវនេះមកយំសោកប្រាថ្នារកប្រយោជន៍អ្វីដោយសេចក្តីអង្វរសុំជីវិតខ្លាំងពេកស្ដេចព្រុតក៏ទុកជីវិតឲ្យស្ដេចនេះនោះចាប់តាំងពីពេលនោះមកសត្វទាំងពីរក៏ព្រមព្រៀងយកគ្នាជាសម្លាញ់មិនដែលប្រេះឆាសាមគ្គីរវាងមិត្តម្ដងណាឡើយឯនាគរាជខឹងនឹងអាចារ្យណាស់ហើយពូលតេះដៀលជាច្រើនប្រការទើបពូលជាគាថាដែលមាននៅក្នុងបណ្ឌរៈជាដកនិតិបាតដាក់សម្បត្តិអោយអាចារ្យនោះថាណែមនុស្សទ្រុះមិត្តឯងទ្រុះមិត្តនឹងញុះញង់បុគ្គលដែលមិនប្រទូតបដោយពាក្យសត្វនេះសូមក្បាលរបស់អ្នកឯងបែកជា7ចំណែកក្បាលអាចារ្យក៏បែកជា7ភាគនៅចំពោះមុខនាគរាជនោះទើបផែនដីបើកចន្លោះត្រង់អាចារ្យនោះអង្គុយឲ្យអាចារ្យនោះចូលទៅកើតនៅក្នុងនរកអវជ័យដោយទុះមុសាវាទនេះឯងសូមជូនរឿងនាងខូនទាសីទឹកមួយក្អមរបស់ស្ត្រីអ្នកមានសទ្ធាដូរយកសេរីទៅក្នុងឋានសួគ៌បានក្នុងពុទ្ធកាលថ្ងៃមួយព្រះសម្ពុទ្ធបរមគ្រូស្ដេចទៀងទៅដែនកសលជាមួយនឹងភិក្ខុសង្ឃ500អង្គទ្រង់យាងចូលទៅសម្រាកប្រកាយនៅក្នុងថូនគ្រាមដើម្បីកម្ចាត់បងនៅមច្ឆាទិដ្ឋិរបស់ពួកព្រាមនៅក្នុងថូនគ្រាមនោះពួកព្រាមទាំងឡាយបានឮដំណឹងថាព្រះសម្ពុទ្ធព្រមទាំងភិក្ខុសង្ឃស្ដេចទៀងនិមន្តមកដល់ត្រើយស្ទឹងខាងនេះបំរុងនឹងឆ្លងចូលទៅក្នុងថូនគ្រាមហើយពួកព្រាមព្រឹទ្ធាចារ្យទាំងឡាយបានប្រកាសប្រាប់ដល់ព្រាមជាបរិស័ទថាយើងទាំងអស់គ្នាមិនគប្បីគួរសមរាប់រកឲ្យវត្ថុអ្វីដល់សមណគូដំឡើយម្យ៉ាងទៀតយើងទាំងអស់គ្នាត្រូវអូសទូកឡើងពីកំពង់ឲ្យអស់ហើយរុះរើស្ពានចោលចេញទាំងសាលាសំណាក់ក៏ត្រូវរុះរើស្បូវឬរនាបឲ្យអស់បើអ្នកណាមួយទៅគួសមឬឲ្យវត្ថុអ្វីមួយដល់សមណគូដំនឹងវិខុសង្ឃត្រូវធ្វើទោសអ្នកនោះដល់ជីវិតព្រះសម្ពុទ្ធទ្រង់ជ្រាបពុទ្ធការៈរបស់ព្រាហ្មណ៍ដូច្នោះហើយក៏នាំវិខុទាំងឡាយ500អង្គហោះទៅឯដល់អាកាសឆ្លងស្ទឹងទៅចុះត្រង់កណ្ដាលស្រុកនោះទ្រង់និមន្តទៅគង់ក្រោមដើមឈើមួយដើមក្បែរអណ្ដូងទឹកសម័យនោះ
មាននាងទាសីម្នាក់ជាខ្ញុំបំរើត្រកូលព្រាមនៅក្នុងធូនព្រាមនោះកំពុងកណ្ដៀតក្អមទៅដងទឹកអណ្ដូងបានឃើញព្រះដ៏មានប្រភាកក៏មានចិត្តជ្រះថ្លាកើតឡើងនាងគិតថាសម័យនេះក្តៅណាស់ព្រះសម្ពុទ្ធនិងភិក្ខុសង្ឃទាំងអស់អង្គប្រហែលជាស្រេកទឹកខ្លាំងណាស់បានជាមកគង់នៅទីនេះអញត្រូវតែដងទឹកមួយក្អមយកទៅប្រគិនទៅគូប៉ុន្តែព្រាហ្មណ៍ព្រឹទ្ធាចារ្យបានដាក់អញ្ញាថាបើអ្នកណាមួយទៅគួសមឬយកវត្ថុអ្វីមួយទៅប្រគិនដល់សមណគឺដល់នឹងភិក្ខុសង្ឃនេះត្រូវមានទុះដល់ជីវិតនាងគិតដូច្នោះហើយក៏ដើរហួសទៅដងទឹកលុះត្រឡប់មកវិញសធាក៏កាន់តែកើតឡើងខ្លាំងឡើងខ្លាំងឡើងទើបគិតថាណហើយចុះអញបានជួបនឹងស្រែបនដល់ប្រសើរយ៉ាងនេះហើយគួរតែធ្វើទានកំខានទោះបីគេសម្លាប់ឬដាក់អញ្ញាយ៉ាងណាតាមការចុះនាងក៏កន្តៀតក្អមចូលទៅកណ្ដាលគង់ភិក្ខុសង្ឃយកទឹកមួយក្អមទៅប្រគិនព្រះសម្ពុទ្ធព្រះសម្ពុទ្ធទ្រង់ទទួលដោយប្រហោះទាំងពីរខ្លែងអាការៈឲ្យនាងដឹងថាព្រះអង្គត្រូវការទឹកនោះណាស់ទ្រង់ចាក់ទឹកនោះលុបប្រភពហើយឆាន់នៅក្នុងទីចំពោះមុខរបស់នាងដោយអំណាចអធិរាជរបស់ព្រះអង្គទឹកនៅក្នុងក្អមនៅតែពេញដដែលទើបព្រះអង្គហុចក្អមទឹកនោះទៅឲ្យភិក្ខុទាំង500អង្គឆាន់ទៀតទឹកក្នុងក្អមក៏នៅតែពេញដដែលនាងធូនទាសីឃើញហេតុចម្លែកអស្ចារ្យដូច្នោះហើយសេចក្តីជ្រះថ្លាក្នុងព្រះសាស្តាក៏កាន់តែចម្រើនប្រថាពលឡើងជារយគុណកាលភិក្ខុទាំង500អង្គឆាន់ឆ្អែតស្កប់ស្កល់ហើយព្រះសម្ពុទ្ធទ្រង់ប្រទានទឹកក្អមនោះដល់ទៅនាងធូនទាសីវិញនាងបានទទួលក្អមទឹកហើយថ្វាយបង្គំលាព្រះដ៏មានប្រតិកទៅកាន់ទីអធានរបស់នាងវិញជាលំដាប់នោះពួកព្រាហ្មណ៍ទាំងឡាយក៏ចាប់នាងវាយតប់បណ្ដើរយកនាងទៅឲ្យព្រាហ្មណ៍ជាចៅហ្វាយព្រាហ្មណ៍ជាចៅហ្វាយក៏បានវាយនាងថែមទៀតតតែស្លាប់នៅក្នុងពេលនោះទៅចំណែកខាងព្រះដ៏មានប្រភិកកាលដែលនាងធូនទាសីចេញផុតទៅហើយទ្រង់ក៏បានប្រះហៅព្រះអានន្ទប្រើឲ្យយកបាត់ព្រះអង្គទៅដងទឹកម្ដងព្រះអានន្ទមិនហ៊ានទៅដងព្រោះខ្លាចព្រាហ្មណ៍វាយសម្លាប់ទ្រង់ប្រើជាគម្រប3ដងព្រះអានន្ទមិនហ៊ានប្រកែកធ្វើកាន់យកបាត្រនិមន្តទៅអណ្ដូងទឹកនោះគ្រាន់តែទៅដល់មាត់អណ្ដូងទឹកក៏បាញ់ចេញពីក្នុងអណ្ដូងជួជន់នាចទៅលើមហាប្រតិពីលិចភូមិស្រុកធូននគរនោះមួយរំពេចប៉ុន្តែត្រង់កន្លែងដែលព្រះសម្ពុទ្ធនិងប្រសង្គងនៅនោះឥតមានទឹកលិចឡើយពួកព្រាហ្មណ៍ទាំងឡាយឃើញហេតុអស្ចារ្យដូច្នោះហើយក៏ភិតភ័យខ្លាំងណាស់ក៏នាំគ្នារត់ចូលទៅសុំទោសព្រះសម្មាសម្ពុទ្ធថ្វាយខ្លួនជាឧបាសកឧបាសិកាយករតនត្រ័យជាទីពឹងទីរលឹកស្មារតីជីវិតទឹកក៏បាត់អស់រលីងនៅក្នុងខណៈនោះទៅឯនាងធូនទាសីដែលព្រាមវាយសម្លាប់នោះក៏បានទៅកើតនៅក្នុងឋានត្រៃត្រឹងមានរូបល្អឥតឧបមាមានរស្មីចែងចាំងចេញពីកាយផ្សាយទៅក្នុងទិសទាំងពួងមានព្រៃទេពអសរ 1,000 ចោមរោមជាបរិវារស្ថិតនៅក្នុងវិមានមាសមានស្ថានដូចជាទូកង់ប៉ដស្ថាននៅលើទឹកទឹកនៅក្នុងមហាស្រះបកករណីមួយលើមាត់ស្រះមានដើមកັບប្រព្រឹត្តដោះគាត់ជុំវិញក្នុងស្រះនោះមានដើមឈូកដោះព្រោងព្រាតបញ្ចេញផ្លែផ្កាផ្សាយក្លិនក្រអូបឈ្ងុយឈ្ងប់ឈូកនោះមានផ្កា5ពណ៌ខ្លះដើមជាពណ៌មាសស្លឹកជាកែវមណីការជាប្រាក់ផ្លែជាត្បូងទទឹមខ្លះដើមជាត្បូងទទឹមស្លឹកជាប្រាក់ការជាកែវមណីផ្លែជាមាសដុះព័ទ្ធជុំវិញវិមានប្រាសាទ
្នុងពេលនោះនាងគិតពិចារណាមើលអតីតជាតិរបស់ខ្លួនក៏បានដឹងសព្វគ្រប់ថាអអញដែលបានមកកើតជាទេវធីតាបរិបូរដោយទិព្វសម្បត្តិដូច្នេះក៏ដោយសារតែទឹកមួយក្អមដែលអញបានយកទៅប្រគិនប្រសੰពុទ្ធនៅក្នុងធនក្រៀមឥឡូវនេះព្រះសੰពុទ្ធគង់នៅក្នុងទីនោះពុំតាន់និមន្តណាឡើយដូច្នេះគួរតែទៅបំពេញសម្បត្តិរបស់អញឲ្យពិសេសជាងនេះទៅទៀតគិតដូច្នោះហើយក៏ចុះមកភ្លាមវាមានប្រាសាទក៏អណ្ដែតមកបដិស្ថាននៅលើផែនដីនៅក្នុងទីចំពោះប្រភពរបស់ព្រះសੰពុទ្ធនាងទេពធីតាបាននាំបរិវារទាំង 1,000 ចេញពីវិមានប្រាសាទចូលទៅថ្វាយបង្គំព្រះបរមគ្រូពេលនោះពួកព្រាហ្មណ៍ទាំងឡាយដែលកំពុងអង្គុយគាល់ព្រះតាមានប្រភពក៏អើឈឺឆរនឹកស្ងាច់នៅក្នុងចិត្តឥតឧបមាព្រះមានប្រភពត្រង់ត្រាស់សួរនាងទេពធីតាដើម្បីឲ្យព្រាហ្មណ៍ទាំងអស់បានដឹងនៅក្នុងពេលនោះថាមនាលទេពធីតាអ្នកបរិបូរដោយទិព្វសិរីមានពលិឫចែងចាំងពីនិចតានាងមកអំពីទីណាបានធ្វើបនអ្វីនៅក្នុងជាតិមុននាងទេពធីតាក្រាបទូលថាបបពុតព្រះដ៏មានប្រភពខ្ញុំព្រះអង្គមកពីឋានត្រៃត្រង់កាលពីម្សិលមិញខ្ញុំព្រះអង្គនៅក្នុងស្រុកធូនក្រៀមនេះបានដងទឹកមួយក្អមប្រគិនព្រះអង្គលុះត្រឡប់ទៅផ្ទះពួកព្រាហ្មណ៍ទាំងឡាយដែលអង្គុយជុំវិញនេះនាំគ្នាចាប់ខ្ញុំព្រះអង្គបណ្ដាលទៅឲ្យព្រាហ្មណ៍ជាចៅហ្វាយរបស់ខ្ញុំព្រះអង្គចៅហ្វាយរបស់ខ្ញុំព្រះអង្គបានវាយថែមទៀតរហូតដល់ស្លាប់បន្ទាប់មកនាងក៏បានថ្លែងរៀបរាប់អំពីទិព្វសម្បត្តិរបស់នាងនៅក្នុងឋានសួគ៌ដោយសពគ្រប់លុះចប់ហើយព្រះសੰពុទ្ធបរមគ្រូទ្រង់សម្ដែងនូវធម្មកថាពន្យល់អំពីអរិយសច្ចៈ4ប្រការនាងទេពធីតាក៏បានសម្រេចដល់សោតាបត្តិផលនៅក្នុងពេលនោះទើបថ្វាយបង្គំលាព្រះដើមមានពាក្យទៅកាន់ឋានប្រៃត្រង់វិញពួកព្រាហ្មណ៍នៅក្នុងធូនក្រៀមក៏បានចូលជាច្បាស់នៅលទ្ធិពុទ្ធសាសនានៅក្នុងពេលនោះ